នោះនោះមកក្បាលអឺអឺមកក្បាល ហ្នឹងក្បាលអីបើទឹកមែន អឺអូដូចនេះបែរតាអឺ សួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយយើងឃើញតាមរូបភាពនេះបាទពីម្សិលមិញថ្ងៃទី26ខែ5ឆ្នាំ2025យើងឃើញថាបាទមានមេឃខ្មៅងងឹតហើយក៏ស្រាប់តែមានបាទកន្ទុយនាគបាទចាស់ចាស់ក៏តែងតែនិយាយថាកន្ទុយនាគណាបានធ្លាក់មកបងប្អូនហើយគឺមើលទៅគឺភ្ញាក់ផ្អើលខ្លាំងមែនទែនបងប្អូនហើយវាប្រែប្រួលតាមនេះរហូតប្រែប្រួលតាមរូបរាងវារហូតណាម្ដងវែងម្ដងខ្លីអញ្ចឹងណានេះគឺជាសកម្មភាពដែលមុនដំបូងគេបង្អស់យើងឃើញថាវានៅតូចទេ ហើយស្រាប់តែយូរបន្តិចហ្នឹងស្រាប់តែវាប្រែប្រួលវែងទៅវែងទៅអញ្ចឹងណាវាប្រែប្រួលតាមអានេះប្រភេទពួកគេហៅកតុយនេះណាកតុយនេះដូចជាពួកខ្យល់ព្យុះខ្យល់អីមានភ្លៀងអញ្ចឹងណាអញ្ចឹងវាប្រែប្រួលទៅទៅតាមទិសទៅតាមខ្យល់វាហើយអពុទ្ធហេតុនេះគឺកើតឡើងបាទនៅស្រុកគិរីវង្សខេត្តតាកែវយើងនេះឯងហើយនេះមិនមែនជាលើកទី1ទេបងប្អូនរយៈពេលប្រហែលខែមុនហ្នឹងមួយខែអីមុនហ្នឹងក៏មានអពុទ្ធហេតុបែបនេះដែរក៏ប៉ុន្តែវាអត់មានស្ដែងស្ដែងច្បាស់ច្បាស់ដូចម្ដងនេះណានេះជាលើកទី2បាទ ហើយបញ្ជាក់ម្ដងទៀតការហេតុការណ៍នេះកើតឡើងនៅស្រុកគិរីវង្សខេត្តតាកែវយើងនេះឯងបងប្អូនមានការប្រុងប្រយ័ត្នទាំងអស់គ្នាព្រោះថាយើងមើលមិនឃើញទេវាជាប្រភេទខ្យល់ព្យុះឬក៏ភ្លៀងអីចឹងណាហើយវាអាចជាគ្រោះធម្មជាតិមួយដែរអញ្ចឹងបងប្អូនទាំងអស់គ្នាប្រុងប្រយ័ត្នឲ្យមែនទែនឥឡូវវាប្រែប្រួលទេបងប្អូននេះឥឡូវធំជាងមុនហើយចាប់ដើមធំទៅធំទៅហើយហើយវីដេអូនេះកាន់តែច្បាស់ណាស់បងប្អូននេះវីដេអូនេះខ្ញុំយកពីបងស្រីម្នាក់បាទបងស្រីម្នាក់ដែលគាត់រស់នៅនៅស្រុកគិរីវង្សយើងដែរណាអញ្ចឹងខ្ញុំយកវីដេអូគាត់មកគឺចង់បង្ហាញឲ្យបងប្អូនទាំងអស់គ្នាបានឃើញអានេះកាន់តែច្បាស់កាន់តែស្ដែងតែម្ដងដោយសារគាត់នៅវាស្រែអញ្ចឹងគាត់ថតឃើញច្បាស់ណាដោយថាខ្ញុំនៅតំបន់ចិត្តព្រៃភ្នំទៅថតទៅវាកបាំងព្រៃកបាំងដើមឈើមើលអត់ច្បាស់ទេតែងតែលឺចាស់ចាស់គាត់និយាយតគ្នាអញ្ចឹងណាថាកតុយនាគកតុយនាគឆ្ងល់ហើយឆ្ងល់ថាកតុយនាគហ្នឹងបែបម៉េចអញ្ចឹងណាឥឡូវជាក់ស្ដែងយើងឃើញហើយនេះយើងស្ដែងស្ដែងតែម្ដងហើយយើងឃើញរូបរាងវាគឺវែងបាទវែងដូចជាសត្វម្យ៉ាងដូចជាសត្វនាគហ្នឹងហើយដែលចាស់ចាស់គាត់តែងតែនិយាយហ្នឹងអញ្ចឹងបងប្អូនសង្កេតតាមវីដេអូនេះយើងឃើញថាកំពុងតែប្រែប្រួលហើយអាក្រោមហ្នឹងកំពុងតែវារីកក្បាលហ្នឹងនោះឃើញទេវាប្រែប្រួលដូចជាសត្វនាគមែនបងប្អូននេះចាប់ដើមហាមាត់ចាប់ដើមមានអណ្ដាត នោះនោះមកក្បាល កំពុងតែស្រូបទឹកបងប្អូនវាស្រូបទឹកឬក៏វាទម្លាក់ខ្យល់ឬក៏ទម្លាក់ភ្លៀងមកនោះ អូដូចនេះបែរតាអឺអូយឡើងព្រឺសវល់